បាទសូមគោរពជំរាបសួរដល់បងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទហើយកម្មវិធីពន្លឺសុខភាពមានការឧបត្ថម្ភដោយក្រុមហ៊ុន EBC ក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពជាង20ឆ្នាំហើយជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទអញ្ចឹង3ហ្នឹងគឺថាមិនអាចអត់មួយណាបានទេបងប្អូនណាបាទ3ហ្នឹងគឺថាបទពិសោធន៍ចំណេះដឹងផលិតផលបាទបើអត់មួយណាមួយគឺមានន័យថាការដោះស្រាយវាអត់ជោគជ័យដូច្នេះវាត្រូវតែមានទាំង3ណានេះគឺជំរាបជូនបងប្អូនដល់បានជ្រាបអញ្ចឹងណាបាទហើយក្រុមហ៊ុន EBC យើងមានទាំង3បាទមានទាំងបទពិសោធន៍មានទាំងចំណេះដឹងមានទាំងផលិតផលបាទ3នឹងរួមគ្នាក្រុមហ៊ុន EBC មានទីតាំងនៅផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យព្រះកុសុមៈចម្ងាយ250ម៉ែត្រតាក់ទងទូរស័ព្ទនឹងគឺ3ប្រព័ន្ធ012 98 11 25 015 98 11 25 088លេខ8 98 11 25បាទប្រព័ន្ធទូរស័ព្ទ3ប្រព័ន្ធនេះមាន Telegram ទាំងអស់បងបងប្អូនអាចទំនាក់ទំនងមកបើសិនត្រូវការណាបាទហើយជាទូទៅក្រុមហ៊ុនតែងតែផ្ដល់ចំណេះដឹងបាទតែងតែផ្ដល់ចំណេះដឹងហើយចំណេះដឹងនោះតែងតែធ្វើឡើងតាមរយៈប្រព័ន្ធ YouTube បាទអញ្ចឹងបងបងប្អូនដែលមានបំណងចង់ចេះចង់ដឹងចង់ស្វែងយល់ពីរឿងសុខភាពកុំភ្លេចយើងចូលមើល YouTube YouTube វាយពាក្យថា EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាពណាបាទ EBC ហ្នឹងជាភាសាអង់គ្លេសហើយដកក្លៀនតិចតើអក្សរខ្មែរពន្លឺសុខភាពបាទផេកយើងមាន3យើងមាន EBC ពលិសុខភាពឈ្មោះដូច YouTube ដែរហើយផេកមួយទៀតឈ្មោះប៉ាងលីហើហើយផេកមួយទៀតប៉ាងលីហើ EBC បាទយើងមាននៅក្នុងនឹងហើយណាហើយ Facebook មាន2មួយឈ្មោះប៉ាងលីហើមួយទៀតឈ្មោះប៉ាងយឿនអញ្ចឹងគឺ Facebook មាន2ផេកមាន3 YouTube មាន1បាទហើយប្រព័ន្ធទូរស័ព្ទហ្នឹងគឺ3ប្រព័ន្ធប្រសិនបើបងបងប្អូនមានចំណាប់ចាប់អារម្មណ៍គឺថាតាក់ទងមកតាមប្រព័ន្ធទូរស័ព្ទដូចបានជម្រាបជូនអញ្ចឹងបាទមាន3ប្រព័ន្ធហ្នឹងនៅក្នុងហ្នឹងមានហើយហើយថ្ងៃនេះខ្ញុំបាទលើកប្រធានបទមួយយកមកជម្រាបជូនបងបងប្អូនដែលបានជ្រាបបាទគឺតាក់ទងទៅនឹងគុណប្រយោជន៍ដល់លំអិតនៃមុខងារ Chlorophyll ណាបាទមុខងារ Chlorophyll លំអិតតែម្ដងឲ្យបងបងប្អូនបានជ្រាបណាអញ្ចឹងបងបងប្អូនចង់ចេះចង់ដឹងគឺសូមអញ្ជើញចូលមើល YouTube ទៅប៉ុន្តែមុននឹងចូលទៅដល់តាក់ទងទៅនឹងបញ្ហាសុខភាពហ្នឹងក៏មានទ្រឹស្ដីផ្នែកសុខភាពមួយយកមកក្រៅរំលឹកបងបងប្អូនណាបាទមនុស្សម្នាក់ម្នាក់អួតខ្លួនថាចង់បានសុខភាពល្អតែបែរទៅជាសម្ភារៈនិយមទៅវិញឃើញទេបាទមនុស្សម្នាក់ម្នាក់ហ្នឹងគឺគាត់តែងតែអួតណាប្រកាសអះអាងអួតអីចឹងទៅថាចង់បានសុខភាពល្អណាស់ចង់បានសុខភាពល្អណាស់ប៉ិនដល់សម្រេចសច្ចការយកសម្ភារៈនិយមហ្នឹងជាធំទៅវិញធំជាងសុខភាពសពថ្ងៃគឺអញ្ចឹងដែលយើងសង្កេតឃើញថាចំណាយនៅក្នុងការថែទាំសុខភាពអីបន្តិចបន្តួចមិនទាន់ឈឺហ្នឹងណាព្រោះមិនទាន់ឈឺវាមិនអស់ប្រមាណទេអត់ហ៊ានទេបាទតែបើថារបស់ប្រើប្រាស់ដើម្បីបង្ហាញ
ណាពីការលយឆាយហឺហាយើងហ៊ានទិញរបស់ថ្លៃថ្លៃបាទទោះបីអត់លុយទិញក៏រលុយមកទិញណាបាទដើម្បីបង្ហាញណាហើយលក្ខណៈបែបនេះយើងសង្កេតឃើញច្រើនណាមិនមានតិចគ្នាទេបាទសង្កេតឃើញច្រើនម៉ូតូអីចាស់អីមិនហ៊ានជិះទេបាទតលថ្មីអាសេរូ18 19អីហ្នឹងមិនសូវហ៊ានទិញទេមិនទិញទេបាទប៉ុន្តែបើថាអា24អានឹងហ៊ានណាបាទហើយទូរស័ព្ទក៏ចឹងដែរអាល្មមដែលអាចប្រើបានមិនហ៊ានទេដល់អាខ្លាំងខ្លាំងអាល្អល្អល្អវាគ្រាន់បើហើយក៏ប៉ុន្តែវាត្រូវរលុយណាមកទិញដើម្បីបង្ហាញដល់ឯងហើយរបស់ផ្សេងផ្សេងមិនមែនថាប្រើមកកើតទេប្រើកើតតែប៉ុន្តែមកពីយើងច្រើនតែលក្ខណៈបង្ហាញនៅសម្ភារៈនិយមបាទហើយបើសុខភាពវិញអត់ហ៊ានទេបាទអត់ហ៊ានថែទាំទេទុកឲ្យតែឈឺឲ្យដល់ខ្លាំងនោះហួសពេលទៀតក៏មានដែរបាទអញ្ចឹងហើយបណ្ដានេះគឺជារឿងមួយដែលគួរពិចារណាបាទអញ្ចឹងនេះគឺបងបងប្អូនគួរគិតឡើងវិញណាថាមនុស្សម្នាក់អួតខ្លួនថាចង់បានសុខភាពល្អតែបែរជាសម្ភារៈនិយមទៅវិញយល់ទេបាទនេះជារឿងពិតណាសប្ដងៃគឺអញ្ចឹងបាទឥឡូវចូលទៅដល់មុខងារទឹកក្លោរ៉ូហ្វីលមុខងារទឹកក្លោរ៉ូហ្វីលតើទឹកក្លោរ៉ូហ្វីលនឹងវាមានប្រយោជន៍យ៉ាងម៉េចខ្លះបងប្អូនគួរតែស្វែងយល់ណាស់ពីព្រោះដើម្បីសុខភាពណាហើយយើងដឹងហើយថាបើទោះបីយ៉ាងណាក៏ដោយសុខភាពនៅតែជារឿងនាំមុខគេអញ្ចឹងมันអាចអត់បានទេណាលួយឆាយអីយ៉ាងណាក៏ដោយទៅចុះក៏ប៉ុន្តែវាធ្លាក់ខ្លួនឈឺដាច់ខាតលួយកាក់ត្រូវទៅរោមកដោះស្រាយហើយបើមិនអញ្ចឹងមានទុកបដោយឲ្យស្លាប់នឹងឯងណាមានម៉ូតូក៏លក់ម៉ូតូមានឡានក៏លក់ឡានមានស្អីលក់នឹងដើម្បីឲ្យរស់ណាដើម្បីឲ្យជីវិតនឹងរស់អញ្ចឹងគេថាសុខភាពនេះវាមានតម្លៃណាមានតម្លៃនឹងតម្លៃខ្លាំងមិនតម្លៃតិចតួចទេណាអញ្ចឹងហើយដើម្បីការពារកុំឲ្យធ្លាក់ខ្លួនឈឺតន់តោះឲ្យយើងមានចំណេះដឹងបើយើងអត់មានចំណេះដឹងទៅការពារធ្វើម៉េចណាអញ្ចឹងនេះជារឿងមួយដែលគួរយល់អញ្ចឹងហើយបានថ្ងៃនេះខ្ញុំបាទលើកប្រធានបទយកមកជម្រាបជូនបងបងប្អូនឲ្យបានជ្រាបណាគឺតួនាទីរបស់ទឹកក្លោរ៉ូហ្វីលបាទទឹកក្លោរ៉ូហ្វីលវាមានប្រយោជន៍យ៉ាងម៉េចណាបាទអញ្ចឹងទឹកក្លោរ៉ូហ្វីលជាអ្នកបណ្ដិញជាតិពុលក្នុងឈាមយ៉ាងពូកែស័ក្តិសិទ្ធណាគុណនិងគុណប្រយោជន៍ជាច្រើនយ៉ាងទូលំទូលាយទឹកក្លោរ៉ូហ្វីលនេះចេះវាទូលំទូលាយណាវាអត់មានថា specific ទៅលើស្អីមួយទេទឹកក្លោរ៉ូហ្វីលហ្នឹងបាទគឺចង់និយាយថាការប្រើហ្នឹងបានប្រយោជន៍ច្រើនណាអញ្ចឹងហើយបានបងបងប្អូនគួរយល់ណាវាមិនមែនប្រយោជន៍តែ1 2ទេណាអញ្ចឹងបាននៅក្នុងនេះខ្ញុំលើកប្រយោជន៍នៃទឹកក្លោរ៉ូហ្វីលរហូតទៅដល់20ចំណុចបាទបានប្រហែលជាមិនអស់ទេគឺជាភាកណាបាទ2 3ភាក4 5ភាកអីចឹងទៅតាមហ្នឹងលឿនយឺតតាមហ្នឹងបាទបាទអញ្ចឹងឥឡូវយើងស្គាល់ក្លោរ៉ូហ្វីលសិនបាទក្លោរ៉ូហ្វីលនេះក្លោរ៉ូហ្វីលបងបងប្អូននេះជាផលិតផលហ៎បាទផលិតផល chlorophyll ជាដបទឹកណាយកទៅលាយទឹកហូបនេះ chlorophyll អញ្ចឹងគេណាបាទហ្នឹងផលិតផលដែលគេផលិតមកស្រាប់បាទដែលគេបាទហ្នឹងគឺកាលផឹកទឹក chlorophyll ចង់20ឆ្នាំហើយមិនដឹងតើមើលនេះបាទរាល់ថ្ងៃណាដើម្បីប្រយោជន៍ណាសុខភាពព្រោះធម្មតាបើយើងអត់ប្រើទេអ្នកណាក៏ឈឺដែរ
កុំនិយាយថាមនុស្សចេះសុខភាពនឹងអត់ឈឺមនុស្សចេះសុខភាពនឹងកាន់តែឈឺទៀតហើយបើមិនប្រើណាយើងដឹងហើយលឺហើយយើងមិនប្រើអាហ្នឹងទុកឲ្យគ្រូថ្នាក់ទៅមានអីបាទអញ្ចឹងប្រើណាអត់មានទុកឲ្យគ្រូថ្នាក់បានទេណាព្រោះសុខភាពមិនស្រួលដោះស្រាយណាបើជួលដល់ជំងឺធ្ងន់ស្មានស្រួលអស់លុយច្រើនហើយឲ្យជាទៀតដូចជាខូចតម្រង់នោមជាដើមគេណាបងបងបងប្អូនគេឃើញគេធ្លាប់លឺជំងឺខូចតម្រង់នោមហ៎ណែអ្នកដែលខូចយើងដឹងហើយលក់ផ្ទះលក់តបែងលក់ខ្ទេចខ្ទីអស់ហើយដល់ពេលលក់អស់ហើយជីវិតអស់បដ ாய் ណែអានឹងអញ្ចឹងអញ្ចឹងហើយបានតែជំងឺយើងមិនបដ ாய் ដូចទឹកក្លរ៉ូហ្វីលប៉កែណារឿងតម្រង់នោមណាបាទអញ្ចឹងឥឡូវខ្ញុំបាទសុំពន្យល់តើអ្វីទៅជាក្លរ៉ូហ្វីលអានេះអត់តន់និយាយទឹកទេណានិយាយរឿងក្លរ៉ូហ្វីលមួយម៉ាត់សិនតើស្អីហៅថាក្លរ៉ូហ្វីលណាបងបងប្អូនយល់អាពាក្យក្លរ៉ូហ្វីលឲ្យច្បាស់ក្លរ៉ូហ្វីលគឺជាសារជាតិពណ៌បៃតងរបស់រុក្ខជាតិដែលមានការសង្យោគរវាងពន្លឺថ្ងៃទឹកឧស្ម័នកាបូនិកនិងរ៉ែពីដីដើម្បីផលិតអាហារសម្រាប់ចិញ្ចឹមរុក្ខជាតិនោះឯងឃើញទេបាទស្ដាប់ឲ្យតាន់ទៅថាក្លរ៉ូហ្វីលគឺជាសារជាតិពណ៌បៃតងឃើញទេអាសារជាតិពណ៌បៃតងរបស់រុក្ខជាតិហ្នឹងអាហ្នឹងហៅក្លរ៉ូហ្វីលហើយណាដូចបន្លែបៃតងអីភាពបៃតងអាភាពបៃតងរបស់បន្លែហ្នឹងអាហ្នឹងហៅថាក្លរ៉ូហ្វីលហើយពណ៌វាណាហៅក្លរ៉ូហ្វីលហើយណាហើយអាហ្នឹងកើតឡើងពីអីអាក្លរ៉ូហ្វីលកើតឡើងពីការសំយោគគ្នាបាទការសំយោគគ្នាការស្រូបបញ្ចូលគ្នាបាទនៅរវាងពន្លឺថ្ងៃនេះមួយទៅរវាងទឹកនេះពីរទៅឧស្ម័នកាបូនិកនេះ3ទៅឧស្ម័នកាបូនិកអុកសាយហ្នឹងណា3ទៅនិងរ៉ែនេះ4ទៅឃើញទេអញ្ចឹងវាពិសំយោគបញ្ចូលគ្នារវាងពន្លឺថ្ងៃនោះបន្តិចទឹកបន្តិចឧស្ម័នកាបូនិកអុកសាយនេះបន្តិចបាទហើយនិងរ៉ែហ្នឹងបន្តិចទៀតបញ្ចូលគ្នាសំយោគបញ្ចូលគ្នាបានទៅជាក្លរ៉ូហ្វីលឃើញទេបាទអញ្ចឹងក្លរ៉ូហ្វីលហ្នឹងគឺជាសារជាតិពណ៌បៃតងរបស់បន្លែអានឹងកើតពីធម្មជាតិអត់មានយើងយកទៅលាយលាក់លាយអីទេណាអត់មានអញ្ចឹងទេក្លរ៉ូហ្វីលគឺពណ៌បៃតងរបស់ធម្មជាតិហ្នឹងហៅថាក្លរ៉ូហ្វីលណាបាទអញ្ចឹងបងបងប្អូនបងស្ដាប់ឲ្យតន់ទៅហ្នឹងហៅថាក្លរ៉ូហ្វីលហើយអញ្ចឹងយើងទទួលទានពពួកបន្លែបៃតងមួយចំនួនហ្នឹងយើងបានក្លរ៉ូហ្វីលហ្នឹងបាទបានមកមួយថ្ងៃបន្តិចប៉ុន្តែវាមិនច្រើនអញ្ចឹងមនុស្សយើងដល់វាមិនច្រើនហើយណាមួយយើងមិនបានយល់ច្បាស់ដល់អញ្ចឹងយើងមិនប្រឹងទទួលទានឲ្យបានច្រើនទេបាទហើយម្យ៉ាងការទទួលទានសប្ដងៃវាដើម្បីតែឆ្ងាញ់ហ្នឹងបាទមានដើម្បីសុខភាពអីមនុស្សយើងម្នាក់ហ្នឹងបាទអញ្ចឹងនឹងចង់បញ្យលជូនទឹកក្លរ៉ូហ្វីលជាសារជាតិពណ៌បៃតងរបស់រុក្ខជាតិដែលមានការសំយោគរវាងពន្លឺថ្ងៃទឹកឧស្ម័នកាបូនិកអុកសាយហើយនិងពពួករ៉ែពីដីដើម្បីផលិតជាអាហារសម្រាប់ចិញ្ចឹមរុក្ខជាតិនោះក្លរ៉ូហ្វីលត្រូវបានគេហៅថាជាឈាមរបស់រុក្ខជាតិឃើញទេបាទយើងហៅថាឈាមរបស់រុក្ខជាតិឬឈាមបៃតងដែលមានតួនាទីចិញ្ចឹមរុក្ខជាតិទាំងមូលបាទរុក្ខជាតិនឹងវាត្រូវការស្រូបយកសារជាតិបែបផ្សេងផ្សេងច្រើនពីដីពីទឹកណាពីពន្លឺថ្ងៃពីអីហ្នឹងគឺដើម្បីឲ្យវាមានណាអាហាររបស់វាដើម្បីចិញ្ចឹមហ្នឹងអញ្ចឹងអានេះគឺដោយសារក្លរ៉ូហ្វីលឯង
បាទអញ្ចឹងងាយអានឹងពយល់ខ្លីៗសំណុកស្ដាប់ណាអញ្ចឹងបងបងប្អូនស្គាល់ហើយ chlorophyll ណាជាសារជាតិពណ៌បៃតងរបស់រុក្ខជាតិហ្នឹងគេហៅថា chlorophyll អញ្ចឹងរុក្ខជាតិណាក៏ដោយឲ្យតែមានពណ៌បៃតងនិងមាន chlorophyll ហើយប៉ុន្តែ chlorophyll ហ្នឹងយើងយកមកប្រើប្រាស់សម្រាប់មនុស្សទាល់តែជា chlorophyll បែបលក្ខណៈបន្លែអាហារមិនបន្លែរុក្ខជាតិផ្សេងផ្សេងក្រៅពីអាហារយើងយកមកបានដែរទេណាពូរុក្ខជាតិផ្សេងផ្សេងវាមានជាតិពុលណាមាន chlorophyll ដែរប៉ុន្តែចំការពុលយើងដោយសារអីដោយសារយករុក្ខជាតិដែលមានជាតិពុលមកប្រើអញ្ចឹងมันអាចប្រើបានទាំងទូទៅហ្នឹងណាប៉ុន្តែសារជាតិពណ៌បៃតងហ្នឹងភាគច្រើនហៅថា chlorophyll ហ្នឹងឯងបាទអញ្ចឹងយើងមើលរូបបាទបងបងប្អូនអាចមើលរូបហ្នឹងឃើញទេអញ្ចឹងនេះជាដើមឈើមួយបាទដើមរុក្ខជាតិមួយអញ្ចឹងវាស្រូបយករ៉ែស្រូបយករ៉ែយកទឹកពីដីនេះនៅពីក្នុងដីមកដែរណាបាទវាស្រូបយកពន្លឺថ្ងៃឃើញទេស្លឹកវាស្រូបយកពន្លឺថ្ងៃហ្នឹងមកហោវាស្រូបយកពពុះឧស្ម័នកាបូនឌីអុកសាយឃើញទេស្រូបទៅសំយោគវាទៅបង្កើតបានទៅជាសារជាតិពណ៌បៃតងហៅថា chlorophyll ឃើញទេបាទនឹង chlorophyll ហ្នឹងអញ្ចឹងមានច្រើនណា chlorophyll មានច្រើនណាបងបងប្អូនណាបាទរុក្ខជាតិច្រើនទាំងរុក្ខជាតិជាអាហាររុក្ខជាតិខ្លះមិនមែនជាអាហារដែលមិនមែនជាអាហាររបស់មនុស្សហ្នឹងក៏មាន chlorophyll ដែរបាទប៉ុន្តែយើងអត់យល់ទេយកអា chlorophyll ណាដែលជាអាហារអាហ្នឹងបានវាប្រយោជន៍ព្រោះអាផ្សេងផ្សេងហ្នឹងវាមិនមែនថាអត់ប្រយោជន៍ទេប៉ុន្តែពេលខ្លះវាដោយជាតិពុលជាតិអីដែលមនុស្សយើងមិនអាចប្រើបានអញ្ចឹងទៅណាបាទតើ chlorophyll មានប្រយោជន៍សម្រាប់មនុស្សដែរទេ chlorophyll មានច្រើននៅក្នុងបន្លែផ្លែឈើបៃតងសូបូណាបន្លែផ្លែឈើបៃតងហើយក៏មានប្រយោជន៍យ៉ាងសម្បើមដែរសម្រាប់មនុស្សសម្រាប់សុខភាពមនុស្សប៉ុន្តែ chlorophyll ក៏មាននៅក្នុងរុក្ខជាតិបៃតងផ្សេងៗទៀតដែរនិងប្រយោជន៍សម្រាប់ប្រើប្រាស់ជាថ្នាំអាហារផងដែរឃើញទេមានច្រើន chlorophyll សូបូបាទក្នុងបន្លែបៃតងសម្បូរបាទនឹង chlorophyll ជាបន្លែណាបាទហើយសុខភាពបើនិយាយពី chlorophyll តិចតិចខ្ញុំបាទនឹងជួយរៀបរាប់មួយមួយហើយ chlorophyll ក៏មាននៅក្នុងរុក្ខជាតិបៃតងផ្សេងផ្សេងដែរហើយក៏មានប្រយោជន៍សម្រាប់មនុស្សផងដែរប្រើប្រាស់ជាថ្នាំណាបាទនឹងមានប៉ុន្តែមាន chlorophyll ក្នុងរុក្ខជាតិផ្សេងដែរមិនមែនជាថ្នាំជាអាហាររបស់មនុស្សអញ្ចឹងអានឹងអត់យកមកប្រើប្រាស់ទេដល់ខាងគ្រូជំនាញណាគេយល់ដឹងក៏ដូចជាតាមទម្រាមទម្លាប់ហូបចុករបស់មនុស្សបានអាចយកមកប្រើបានបាទដូច chlorophyll ពីស្លឹកខ្ទឹមពីស្លឹកគូឆាយអានេះគេប្រើជាអាហារតាបាទ chlorophyll ពីស្អីស្អីផ្សេងអញ្ចឹងទៅណាប្រើជាអាហារនឹងបានណាលើកលែងតែ chlorophyll ប៉ុន្តែរុក្ខជាតិបៃតងដែរមិនមែនជាអាហារហ្នឹងក៏អត់កើតដែរបាទនឹងចង់ពន្យល់ជូនអញ្ចឹងណាបាទអញ្ចឹង chlorophyll មានច្រើនក្នុងបន្លែផ្លែឈើបៃតងហើយក៏មានប្រយោជន៍ច្រើនសម្បើមដែរសម្រាប់សុខភាពរបស់មនុស្សប៉ុន្តែ chlorophyll ក៏មាននៅក្នុងរុក្ខជាតិបៃតងផ្សេងទៀតដែរដែលប្រយោជន៍សម្រាប់មនុស្សប្រើប្រាស់ជាថ្នាំអាហារផងដែរឃើញទេផលប្រយោជន៍របស់ chlorophyll រួមមានកែលម្អសុខភាពទាំងមូលបាទនិយាយពីរួមហ្មងអា chlorophyll នេះប្រើសម្រាប់សុខភាពទាំងអស់ហ្មងបាទអត់មានប្រកាន់ផ្នែកណាទេបើនិយាយរួមមកគឺត្រូវច្រើនកែរាងកាយទាំងមូលណាជួយបង្កើនធម្មពល
បណ្ដេញជាតិពុលក្នុងឈាមនិងប្រឆាំងជំងឺជាច្រើនទៀតឃើញទេបាទអញ្ចឹងនឹងមុខងាររបស់ chlorophyll ហើយបងបងបងប្អូនណាវាជួយច្រើនសម្រាប់សុខភាពយើងបាទគេហ្នឹងមើលរូបទៅអានឹងសិតតែ chlorophyll ហ្នឹងរុក្ខជាតិបៃតងអស់ហ្នឹងបាទសតតែ chlorophyll ហើយនឹងឲ្យតែសារជាតិពណ៌បៃតងគឺ chlorophyll ហើយបាទក៏ chlorophyll នេះពីបន្លែអញ្ចឹងយើងយកមកជាអាហារបាទអញ្ចឹងឥឡូវយើងចូលទៅដល់ផលប្រយោជន៍លើកជាលំអិតតែម្ដងមាន21ចំណុចដែលយកមកជំរាបជូនបងបងប្អូនបានជ្រាបបាទផលប្រយោជន៍លំអិតរបស់ទឹក chlorophyll របស់ chlorophyll មានថាទឹកឯណា chlorophyll ទូទៅអាហ្នឹងនិយាយនេះគឺសំដៅ chlorophyll ទូទៅបាទមិននិយាយពីរឿងថាទឹក chlorophyll មួយមុខទេចង់និយាយថាឲ្យតែ chlorophyll អីក៏ដោយគឺវាធ្វើការចឹងដូចគ្នាបាទអត់ខុសគ្នាទេគ្រាន់តែប្រសិទ្ធភាពវាខុសគ្នាយ៉ាងណាអាហ្នឹងអាស្រ័យលើផលិតផលហើយនឹងអាស្រ័យរូបមន្តឃើញទេមែនថា chlorophyll នេះធ្វើការអញ្ចឹងដល់ chlorophyll នោះធ្វើការអញ្ចឹងខុសគ្នាអត់ទេដូចគ្នាបែបបាត់ណាគ្រាន់តែថាតើរូបមន្តផ្សំទឹក chlorophyll នឹងវាចេញពីស្អីវាសម្បូរ chlorophyll ច្រើនប៉ុណ្ណាឃើញទេហើយវាប្រសិទ្ធភាពប៉ុណ្ណាគ្រាន់តែខុសគ្នាអញ្ចឹងទេឥឡូវយើងមើលផលប្រយោជន៍លំអិតរបស់ chlorophyll មានទី1ជំរុញបង្កើនក្រពះឈាមក្រហមណាបាទទី1ជំរុញបង្កើនក្រពះឈាមក្រហមអញ្ចឹងអ្នកដែលមានក្រពះឈាមក្រហមនឹងខ្សោយអ្នកដែលមានក្រពះឈាមក្រហមនឹងអត់គ្រប់អ្នកដែលមានក្រពះឈាមក្រហមនឹងគឺថាវាធ្វើការមិនបានត្រឹមត្រូវនាំឲ្យយើងខ្វះឈាមទៅជាស្លេកទៅជាស្លាំងអាហ្នឹងហើយដែល chlorophyll វាធ្វើការណាបាទអញ្ចឹង chlorophyll ជួយក្នុងការស្ដារនិងកែតម្រូវក្រពះឈាមក្រហមណាជួយធ្វើការស្ដារនិងកែតម្រូវក្រពះឈាមក្រហមជាស្រ័យផងបិទភ្លើងតិចចាំងភ្នែកបាទបាទធ្វើការសម្ដៅទៅលើកម្រិតម៉ូលេគុលនិងកោសិកាហើយមានសមត្ថភាពក្នុងការជួសជុលដល់រាងកាយឡើងវិញឃើញទេបាទនេះថា chlorophyll នឹងវាធ្វើការកែតម្រូវក្រពះឈាមក្រហមជួយស្ដារវាឲ្យប្រកែណាព្រោះក្រពះឈាមក្រហមខ្លះវាខ្សោយអញ្ចឹងវាមិនទាន់ឈឺទេប៉ុន្តែវាខ្សោយបាទវាអត់លូតលាស់បានល្អណាវាខ្វះគេហៅថា chlorophyll ហ្នឹងខ្វះជាតិដែកអីអស់ហ្នឹងដែលនាំឲ្យក្រពះឈាមក្រហមធ្វើការមិនបានល្អអញ្ចឹងហើយបាន chlorophyll ធ្វើការសម្ដៅទៅលើកម្រិតម៉ូលេគុលនិងកោសិកាឃើញទេហើយមានសមត្ថភាពក្នុងការជួសជុលដល់រាងកាយឡើងវិញវាសម្បូរទៅដោយអង់ស៊ីមសកម្មដែលជួយក្នុងការសម្អាតឈាមនិងជួយលើកកម្ពស់សមត្ថភាពឈាមដើម្បីដឹកជញ្ជូនអុកស៊ីសែនឲ្យបានច្រើនឃើញទេបាទ chlorophyll ហ្នឹងវាជួយអញ្ចឹងបែបបងបងប្អូនណាសម្អាតឈាមឲ្យឈាមហ្នឹងវាស្រស់ឲ្យឈាមហ្នឹងវាប្រកែកាលណាឈាមហ្នឹងវាអស់ជាតិពុលឈាមហ្នឹងវាល្អវានាំឲ្យដឹកជញ្ជូនអុកស៊ីសែនបានល្អដូច្នេះអាការជួយផលិតឈាមហ្នឹងក៏កាន់ល្អដែរណាវាតគ្នាអញ្ចឹងណាបាទអញ្ចឹងហើយបានយើងត្រូវការ chlorophyll ហ្នឹងវាជាអ្នកបង្កើតឈាមហើយក៏មានប្រសិទ្ធភាពក្នុងការព្យាបាលជំងឺខ្សោយក្រពះឈាមក្រហមដែលបង្កឡើងដោយខ្វះសារជាតិបំប៉នណាបាទអញ្ចឹង chlorophyll ធ្វើការអញ្ចឹងបងបងប្អូនប្អូនណាបើសិនណាបងបងប្អូនប្អូនត្រូវការទឹក chlorophyll គឺថាសូមអញ្ជើញតំណាក់តំណងមកកាន់ក្រុមហ៊ុនដោះស្រាយយកទៅកំទុកណា
ហើយបើយល់ល្អទេខ្ញុំបាទណែនាំថាគួរប្រើប្រាស់ឲ្យហើយណាកុំចាំបាច់តលឈឺទឹកក្លោរ៉ូហ្វីលវាមានប្រយោជន៍ណាអញ្ចឹងយើងប្រើទៅទឹកក្លោរ៉ូហ្វីលណាដូចខ្ញុំបាទប្រើនៅជាប្រចាំអត់មានរំលងទេមួយថ្ងៃមួយថ្ងៃណាព្រោះដើម្បីសុខភាពណាបាទអញ្ចឹងនឹងសរុបទី1បងបងប្អូនដឹងទៅថាជំរុញបង្កើនក្រពះឈាមក្រហមវាជួយណាអញ្ចឹងស្ដាប់ទៅយល់ហើយបងបងប្អូនអ្នកឃើញទេបាទនឹងក្រពះឈាមក្រហមយើងនឹងត្រូវការសុខភាពល្អហើយដើម្បីឲ្យមានសុខភាពល្អត្រូវការក្លោរ៉ូហ្វីលខ្លាំងព្រោះអញ្ចេះអានោះសូមពន្យល់នឹងតិចទៀតដើម្បីឲ្យបានច្បាស់លំអិតជាងនឹងតិចទៀតគឺទឹកក្លោរ៉ូហ្វីលសូមបញ្ជាក់ជូនថាអាក្លោរ៉ូហ្វីលហ្នឹងវាម៉ូលេគុលរបស់វាដូចហេម៉ូឃ្លូប៊ីននៅក្នុងក្រពះឈាមក្រហមអញ្ចឹងក្រពះឈាមក្រហមយើងអាក្រពះឈាមក្រហមមួយមួយហ្នឹងមូលហេតុដែលវាក្រហមហ្នឹងដោយសារអីដោយសារហេម៉ូឃ្លូប៊ីនហ្នឹងឯងជាពណ៌ធម្មជាតិរបស់វាហើយអាហេម៉ូឃ្លូប៊ីនហ្នឹងរូបរាងម៉ូលេគុលរបស់វាដូចនឹងក្លោរ៉ូហ្វីលដូចបែបបាត់ណាអញ្ចឹងហើយបានណែក្លោរ៉ូហ្វីលនេះអ្នកប្រាជ្ញអ្នកវិទ្យាសាស្ត្រណែបានលើកការសន្និដ្ឋានថាវាជួយក្នុងការជំរុញបង្កើនក្រពះឈាមក្រហមនេះតាមរយៈការដែលជំរុញបង្កើនហេម៉ូឃ្លូប៊ីនឲ្យមានសុខភាពល្អឃើញទេអានេះហើយដែលជារឿងគួរឲ្យចាប់អារម្មណ៍ដូចយើងបងបងប្អូនបងប្អូនដូចយើងណែចាស់ពីដើមដែលគាត់មានក្មេងមានអ្នកណាឈឺអីចឹងណាអញ្ចឹងជាទូទៅគាត់តែងតែអ្នកដែលមានភាពស្លេកស្លាំងខ្វះឈាមស្លេកអីហ្នឹងគាត់ឲ្យទទួលទានថ្លើមគោជាមួយនឹងស្លឹកគូឆាយណាជាមួយស្លឹកគូឆាយជាមួយនឹងស្លឹកខ្ទឹមអីជាដើមលាក់ឆាបាទដល់អញ្ចឹងឲ្យអ្នកនឹងទទួលទានតាមរយៈទៅគាត់ឡើងឈាមវិញហើយគ្រប់ឈាមវិញហើយណាឈាមក្រហមគាត់នឹងឡើងអញ្ចឹងមនុស្សនឹងបាត់ស្លេកហើយហើយយើងសំណួរសួរថាម៉េចបានវាទៅជួយព្យាបាលចឹងបានដោយសារតែទី1ថ្លើមគោវាមានវីតាមីន B12 ជួយក្រពះឈាមក្រហមដែរទី2វាមានក្លោរ៉ូហ្វីលសារជាតិពណ៌បៃតងរបស់ស្លឹកខ្ទឹមស្លឹកគូឆាយនឹងសម្បូរទៅដោយក្លោរ៉ូហ្វីលណាអានេះខ្ញុំចង់ពន្យល់អញ្ចឹងណាអញ្ចឹងហើយបានណារូបមន្តក៏ដូចជាការនិយមតគ្នាពីចាស់ពីដើមនឹងគឺអត់ខុសទេដល់ផ្នែកវិទ្យាសាស្ត្រគេរកឃើញអញ្ចឹងគឺត្រូវបែបបាត់បាទដោយសារក្លោរ៉ូហ្វីលវាមានម៉ូលេគុលដូចទៅនឹងណែហេម៉ូឃ្លូប៊ីននៅក្នុងក្រពះឈាមក្រហមដូច្នេះក្លោរ៉ូហ្វីលនឹងជំរុញបង្កើនឈាមណែឃើញទេអញ្ចឹងហើយនេះគឺជាទ្រឹស្ដីបែបវិទ្យាសាស្ត្រហើយយើងពីដើមយើងប្រើអនុវត្តទៅតាមចាស់បុរាណប៉ុន្តែអត់ខុសគ្នាទេណែហើយសរសើរចាស់មិនដឹងគាត់ចេះពីណាមកអត់ដឹងដែរបាទគាត់ណែគាត់អនុវត្តគោលការណ៍ហ្នឹងណាអញ្ចឹងហើយពីដើមយូរមកហើយហ្នឹងគឺថាមិនធម្មតាដែរហ្នឹងចំណេះដឹងបាទផ្នែកសុខភាពណាពីយូរមកហើយណាគាត់ថាវិទ្យាសាស្ត្រឥឡូវនេះគឺវាច្បាស់ចង់និយាយថាគេសិក្សាស្រាវជ្រាវច្បាស់ណាបាទអញ្ចឹងនេះចំណុចទី1របស់ក្លោរ៉ូហ្វីលលោកចូលទៅដល់ចំណុចទី2ក្លោរ៉ូហ្វីលនេះជួយការពារជំងឺមហារីកណាសំខាន់ណាស់បងបងប្អូនណាបាទសំខាន់ណាស់ការពារជំងឺមហារីកហើយយើងដឹងហើយតើលឺសូមហារីកមួយម៉ាត់នេះមិនមែនធម្មតាទេមហារីកនេះគឺថាធ្ងន់ណាស់ជំងឺមួយដែលពិបាកនៅក្នុងការដោះស្រាយ
្បិតបីតាថ្មីត្បិតតែដំណាក់កាលដំបូងដំបូងអាចដោះស្រាយទាន់ប៉ុន្តែអស់លុយច្រើនបាទហើយបើចូលដំណាក់កាលធ្ងន់ហើយអាហ្នឹងលេងហើយលេងដោះស្រាយកើតហើយណាអញ្ចឹងហើយបានថាបើយល់ល្អការពារប៉ុន្តែការពារតើយើងយល់អញ្ចឹងយើងបើយើងបានយល់ហើយយើងប្រើប្រាស់អាហ្នឹងមិនអាចការពារបានឥឡូវស្ដាប់ទៅបាទទី2ជួយការពារជំងឺមហារីក Chlorophyll មានប្រសិទ្ធភាពប្រឆាំងនឹងជំងឺមហារីកដូចជាមហារីកពោះវៀនជាដើមវាផ្ដល់នៅការការពារប្រឆាំងនឹងសារធាតុគ្រោះថ្នាក់ដែលជាច្រើនប្រភេទនៅក្នុងខ្យល់អាកាសឃើញទេបាទនៅក្នុងខ្យល់អាកាសនៅនឹងសាច់ឆ្អិនជ្រុលហៅថាសាច់ខ្លោចហ្នឹងនឹងគ្រាប់ធញ្ញជាតិដែលដុះផ្សិតណាគេទេបាទបងបងប្អូនបងប្អូនអាចស្ដាប់ទៅវាប្រឆាំងទៅនឹងសារធាតុអស់ហ្នឹងសារធាតុនៅក្នុងខ្យល់ណាសារធាតុក្នុងខ្យល់ហ្នឹងស្អីគេក្នុងខ្យល់អាកាសហ្នឹងស្អីគេអាពពួកផ្សែងពុលហ្នឹងឯងផ្សែងពុលពីរោងចក្រពីសហគ្រាសពីយានយន្តអីគ្រប់ប្រភេទហ្នឹងហុយចូលច្រមុះចូលអីយើងស្រូបចូលអាហ្នឹងឯងដែលគ្រោះថ្នាក់នៅខាងសិង្ហបុរីគេសិក្សាស្រាវជ្រាវឃើញថាផ្សែងឡានហ្នឹងដែលធ្វើកើតមហារីកហ្នឹងបាទផ្សែងរថយន្តហ្នឹងមនុស្សស្រូបមួយថ្ងៃបន្តិចឯងនៅក្នុងក្រុងហ្នឹងឃើញទេម្នាក់តិចអ្នកណាដែលស្រូបច្រើនទីបំផុតកើតអាជំងឺមហារីកហ្នឹងអត់បានទេអាហ្នឹងណាអញ្ចឹងគឺប្រយ័ត្នប្រយែងមែនទេហើយអាហ្នឹង Chlorophyll ជួយទាញម៉ូលេគុលរបស់វាចេញបានអញ្ចឹងស្ដាប់ឲ្យតន់ទៅថា Chlorophyll មានប្រសិទ្ធភាពក្នុងការប្រឆាំងទៅនឹងជំងឺមហារីកដូចជាមហារីកពោះវៀនធំជាដើមវាផ្ដល់នៅការការពារប្រឆាំងសារធាតុគ្រោះថ្នាក់ជាច្រើនប្រភេទនៅក្នុងខ្យល់ណានៅក្នុងនៅនឹងសាច់ឆ្អិនជ្រុលសាច់ខ្លោចណានឹងគ្រាប់ធញ្ញជាតិដែលដុះផ្សិតឃើញទេអាសាច់ខ្លោចនេះក៏បង្ហាញក៏បកជំងឺមហារីកដែរហ្នឹងអាការខ្លោចរបស់សាច់ហ្នឹងអាកំឡោចវាហ្នឹងណាអាហ្នឹងអត់បានទេចូលក្នុងខ្លួនយើងច្រើនគ្រោះថ្នាក់ហើយអាដុះផ្សិតនេះក៏យ៉ាងដែរអាគ្រាប់ធញ្ញជាតិដែលដុះផ្សិតប្អូមនេះឬក៏ដុះផ្សិតហ្នឹងយើងយកមកហូបអត់បានដែរអាហ្នឹងក៏គួរថ្នាក់ដែរឃើញទេអញ្ចឹងហើយបានថានេះជារឿងមួយដែលគួរប្រយ័ត្នប្រយែងការសិក្សាបានបង្ហាញថាវាជួយការពារពោះវៀនកុំឲ្យស្រូបចូលនៅសារធាតុដ៏គ្រោះថ្នាក់ទាំងនេះឃើញទេ Chlorophyll ក៏ព្រមទាំងជួយទប់ស្កាត់នៅការសម្យោគពពួកសារធាតុពុលដែលអាចបំផ្លាញដល់ DNA និងនាំឲ្យកើតជំងឺមហារីកថ្លើមឃើញទេបាទវាជួយអញ្ចឹងណាបងបងប្អូនការសិក្សាបន្ថែមទៀតបានបង្ហាញថា Chlorophyll មានឥទ្ធិពលការពារជំងឺមហារីកនិងការពារជំងឺសាច់ដុះគ្រប់ប្រភេទតាមរយៈការចងភ្ជាប់នៅសារធាតុពុលដែលកប់ជាប់ក្នុងឈាមនិងបញ្ជូនចេញមកក្រៅតាមតម្រងនោមណែគេទេបាទនេះគឺជាចំណុចដែលគួរចាប់អារម្មណ៍បងបងបងប្អូនណាទី1វាជួយមនុស្សយើងសពថ្ងៃវិញចេះមនុស្សយើងសពថ្ងៃយើងស្រូបចូលអាសារធាតុគ្រោះថ្នាក់ច្រើនគ្រប់គ្នាអាសារធាតុគ្រោះថ្នាក់នៅក្នុងខ្យល់អាកាសអញ្ចឹងមានផ្សែងពុលមានផ្សែងបារីមានអាដីធូលីអីវាមិនសូវគ្រោះថ្នាក់អីដូចអាផ្សែងពុលទេណាអាផ្សែងពុលពីរោងចក្រសហគ្រាសឬក៏សារធាតុគីមីផ្សេងផ្សេងដែលយើងស្រូបចូលហ្នឹងអាហ្នឹងឯងគ្រោះថ្នាក់បាទនៅក្នុងខ្យល់ហ្នឹងថ្នាំបាញ់សត្វល្អិតថ្នាំសម្លាប់ស្មៅណាសុទ្ធតែគ្រោះថ្នាក់ឯងបាទបំផ្លាញរាងកាយយើងឲ្យកោសិកានឹងវិវត្តទៅសាច់ដុះកើតមហារីកជាដើមឡាក់ហ្នឹងអោសាច់ឆ្អិនជ្រុលអាសាច់ខ្លោចហ្នឹងណាកុំចេះតែទទួលទានពេកអាហ្នឹងក៏គេស្រាវជ្រាវរកឃើញថាវាបកអោយមហារីកដែរអាសាច់ហ្នឹងណា
អញ្ចឹងសាច់កុំឲ្យឆ្អិនជ្រុលពេកណាឆ្អិនជ្រុលពេកអាចបង្កបញ្ហាដល់យើងបាទនឹងតែក៏កុំឲ្យឆៅពេកដែរខ្លាចវាមានមេរោគអាចឆ្អិនជ្រុលក៏បានអាខ្លោចអាចឆ្អិនជ្រុលវាអីកុំឲ្យខ្លោចអាធ្វើឆ្អិនជ្រុលហ្នឹងវាមិនទាន់ខ្លោចទេអាខ្លោចបាទខ្លោចមកអត់បានទេបាទហើយអាហារដែលដុះផ្សិតអាហារផ្អូមបាទអាហារដុះផ្សិតអាហារផ្អូមណាហ្នឹងក៏បង្កបញ្ហាដែរអញ្ចឹងកុំទទួលទានណាបងបងប្អូនប្អូនកែលូស្ដាយរបស់ល្អអីយ៉ាងណាប៉ុន្តែយ៉ាងណាក៏ដោយវាតាក់ទងជំងឺការសិក្សាបង្ហាញថា chlorophyll នឹងជួយការពារកុំឲ្យស្រូបចូលបាទនៅសារធាតុទាំងហ្នឹងជួយទប់ស្កាត់ពោះវៀនកុំឲ្យស្រូបចូលវាជួយធ្វើការគេហៅថាសំយោគជាតិពុលហ្នឹងកុំឲ្យបំផ្លាញដល់ DNA កើតជំងឺមហារីកថ្លើមឃើញទេបាទ chlorophyll ហ្នឹងការពារជំងឺមហារីកគ្រប់ប្រភេទការពារជំងឺសាច់ដុះណាតាមរយៈចងភ្ជាប់ម៉ូលេគុលរបស់សារធាតុពុលនោះចេញពីរាងកាយតាមតម្រងនោមគេណាបាទពេលដែលយើងពេលដែល chlorophyll ចូលទៅក្នុងឈាមយើងវាទៅចាប់យកអាម៉ូលេគុលដែលជាតិពុលដែលគ្រោះថ្នាក់នឹងចេញមកហើយតាមការសិក្សាស្រាវជ្រាវក៏រកឃើញអញ្ចឹងវាជាភ្នាក់ងាររាវរោគណានិយាយចំថាវាជាភ្នាក់ងាររាវរោគគេហៅសារធាតុពុលក្នុងឈាមណាពួក chlorophyll អញ្ចឹងពេលដែលយើងហូបវាចូលទៅណាអាណាវាជាតិពុលវាចងមកអស់វាឆក់យកណាឆក់យកអាម៉ូលេគុលរបស់ជាតិពុលហ្នឹងណាហ្នឹងវាស្ដែងអញ្ចឹងអា chlorophyll វាខ្លាំងអញ្ចឹងដែលការសិក្សាស្រាវជ្រាវគេរកឃើញអញ្ចឹងហើយបានយើងផឹកវានេះវាប្រយោជន៍មហាសាលណាប្រយោជន៍ខ្លាំងណាបងបងបងប្អូនណាមិនគួរអត់វាទេបាទយើងមើលម្នាក់កើតជំងឺមហារីកនឹងសាច់ដុះនឹងអាហ្នឹងដោយសារយើងផ្សំកម្រិតសារធាតុគ្រោះថ្នាក់ក្នុងឈាមច្រើនពេកយើងមិនដែលបានប្រើប្រាស់ chlorophyll អីសោះឃើញទេបើប្រើប្រាស់យើងមានសុវត្ថិភាពច្រើនបាទអញ្ចឹងនេះចំណុចទី2ណាបាទនឹង chlorophyll មានតួនាទីអញ្ចឹងឃើញទេអានេះផ្សិតអាហារដុះផ្សិតអាហ្នឹងអត់បានទេហើយអាផ្សែងឡានផ្សែងពុលផ្សែងមើលអាហ្នឹងអត់បានទេគ្រោះថ្នាក់ណាបងបងប្អូនណាបាទអត់ឲ្យប្រយ័ត្នស្រូបចូលអាផ្សែងឡានផ្សែងម៉ូតូផ្សែងរោងចក្រសហគ្រាសនឹងប្រចាំថ្ងៃអូអាហ្នឹងគ្រោះថ្នាក់បាទហើយសាច់ខ្លោចនេះក៏អត់បានដែរអាកំឡោចអាខ្លោចហ្នឹងអាហ្នឹងក៏គ្រោះថ្នាក់ដែរអញ្ចឹងchlorophyll វាមានឥទ្ធិពលទាញយកសារធាតុអស់ហ្នឹងពីឈាមយើងណាបាទដើម្បីការពារកុំឲ្យកើតមានជំងឺមហារីកតាមរយៈការបំផ្លាញនៅពីពពួកធាតុពុលទាំងអស់នោះបាទអញ្ចឹងនេះជារឿងមួយដែលចាំបាច់ណាបងបងប្អូនត្រូវធ្វើដើម្បីសង្គ្រោះសុខភាពបាទទី3បាទទី3ទី3 chlorophyll ជួយបណ្ដេញជាតិពុលពីរាងកាយបាទនឹងតាមពិតវាមិនខុសពីអាមិញហ្នឹងទេបាទកាលណាវាសម្អាតអាពួកអស់ហ្នឹងវាអស់ជាតិពុលដូចគ្នាហ្នឹងអញ្ចឹងហ្នឹងគឺគ្រាន់តែថាបន្ថែមឲ្យគ្រប់ចំនួនវាអញ្ចឹងជួយបណ្ដេញជាតិពុលពីរាងកាយ chlorophyll មានឥទ្ធិពលបណ្ដេញជាតិពុលពីរាងកាយដ៏ខ្លាំងបំផុតដោយរួមមានចំនួនវីតាមីនសំខាន់ជាច្រើនប្រភេទណាវាមានវីតាមីនក្នុងហ្នឹងច្រើនដោយសារតែវាជាភ្នាក់ងាររុករោគជាតិពុលដ៏មានប្រសិទ្ធភាពនោះ chlorophyll ជួយធ្វើឲ្យតុល្យភាពដល់ម៉ូលេគុលដែលគ្រោះថ្នាក់នឹងការពារប្រឆាំងការវិវត្តនៃជំងឺផ្សេងផ្សេងនឹងការខូចខាតដែលបង្កឡើងដោយមេរោគសេរីឃើញទេបាទអញ្ចឹងនឹងជួយណា
យើងស្ដាប់ទៅបងបងបងប្អូនណា chlorophyll វាធ្វើការអញ្ចឹងថាវាមានអតិពលបណ្ដាញជាតិពុលពីរាងកាយខ្លាំងបំផុតរួមមានវីតាមីនសំខាន់សំខាន់ច្រើនទៀតនៅក្នុង chlorophyll ហ្នឹងហើយវាជាភ្នាក់ងាររុករោគណាជាតិពុលដ៏មានប្រសិទ្ធភាពបានន័យថាវារាវរោគចូលទៅអាណាជាតិពុលវាប្រមូលមកអស់ហើយ chlorophyll ហ្នឹងវាអញ្ចឹងឃើញទេអញ្ចឹងហើយបានគេថាជាភ្នាក់ងាររាវរោគជាតិពុលហ្នឹងណាហើយវាដឹងអាហ្នឹងអាក្លោរ៉ូហ្វីលវាធម្មជាតិអញ្ចឹងហើយបានមនុស្សយើងអត់ដឹងថាថ្នាំធម្មជាតិនឹងនៅតណាទេអាថ្នាំធម្មជាតិក្លោរ៉ូហ្វីលហ្នឹងឯងតរោថ្នាំឯណាទៀតបាទថ្នាំធម្មជាតិជួយមនុស្សយើងឲ្យរស់តាំងពីតូចរហូតដល់ធំគឺក្លោរ៉ូហ្វីលហ្នឹងក្នុងបន្លែគ្រាន់តែយើងវាអត់មានគ្រប់ដល់អត់មានគ្រប់ទៅវាកើតមានបញ្ហាសុខភាពហើយយើងអត់ដឹងថាបញ្ហាសុខភាពយើងកើតឡើងដោយសារអីទេឥឡូវដឹងទៅដឹងមកពីយើងខ្វះសារជាតិបៃតងពីបន្លែហ្នឹងឥឡូវបំពេញវាជាមួយផលិតផលទៅកុំឲ្យខ្វះទៀតដោយសារតែវាជាភ្នាក់ងាររុករកជាតិពុលដ៏មានប្រសិទ្ធភាពនោះ chlorophyll ជួយឲ្យតុល្យភាពដល់ molecule ដែលគ្រោះថ្នាក់និងការពារប្រឆាំងការវិវត្តនៃជំងឺផ្សេងផ្សេងនិងការខូចខាតដែលបង្កឡើងដោយមេរោគសរីឃើញទេបាទមេរោគសរីហ្នឹងក៏ចូលក្នុងឈាមបាទចូលក្នុងឈាមវាធ្វើឲ្យរាងកាយខ្សោយវាធ្វើឲ្យរាងកាយចុះដាបណាផ្សំជាមួយជាតិពុលទៀតទៅណាអញ្ចឹងវាធ្វើឲ្យកើតជំងឺអញ្ចឹងដល់ chlorophyll ចូលទៅវាជួយសម្អាតណាជួយស្ដារជួយកម្ចាត់ជាតិពុលចេញកែលម្អគ្រប់ផ្នែកទាំងអស់នៃសរីរាង្គវាធ្វើឲ្យជាជំងឺវិញឃើញទេបាទអញ្ចឹងអានេះជាចំណុចទី3នៃ chlorophyll បងបងប្អូនណាបាទទី4អត្ថប្រយោជន៍ទី4របស់ chlorophyll ជួយព្យាបាលជំងឺរលាកសន្លាក់ណែឃើញទេអញ្ចឹងសំណួរសួរថាជនអ្នករលាកសន្លាក់អីចាស់ចាស់អីប្រើបានទេអូប្រើល្អបំផុតហើយបាទបានប្រើ chlorophyll នេះពិសេសយកមែនតើចាស់ចាស់ហ្នឹងវាជួយសម្អាតជាតិពុលផងវាជួយប្រឆាំងអាលាកសន្លាក់ផ្សេងផ្សេងមិនថាអាលាកសន្លាក់ទេអាលាកផ្សេងផ្សេងក៏ត្រូវដែរបាទអញ្ចឹងទី4ជួយព្យាបាលជំងឺរលាកសន្លាក់ណាទី4ណាchlorophyll មានសារៈសំខាន់ sorry chlorophyll មានសារជាតិប្រឆាំងការរលាកផ្សេងផ្សេងហើយដូច្នេះហើយវាមានប្រសិទ្ធភាពក្នុងការព្យាបាលជំងឺសន្លាក់រលាកសន្លាក់ណាតាមរយៈការរំខានដល់ការកើនឡើងនៃពពួកបាក់តេរីបង្កការរលាកឃើញទេអាបាក់តេរីមួយចំនួនហ្នឹងវាខ្លាច chlorophyll ហ្នឹងបាទបាក់តេរីបង្កការរលាកមួយចំនួនហ្នឹងវាខ្លាច chlorophyllដោយសារ chlorophyll វាជាអាល់កាឡាញហើយអាបាក់តេរីហ្នឹងវាត្រូវការតែអាស៊ីតទេអាហ្នឹងណាដូច្នេះអាណាអាល់កាឡាញអាហារណាដែលអាល់កាឡាញចូលទៅណាវាធ្វើឲ្យអសកម្មណាមិនឲ្យបាក់តេរីអស់ហ្នឹងបង្កបញ្ហាបានទេណាអញ្ចឹងហើយបាននេះជារឿងមួយដែលយើងគួរយល់ដឹងបាក់តេរីបង្កជំងឺមួយចំនួនធំសុទ្ធតែបាក់តេរីត្រូវការអាស៊ីតណាត្រូវការបរិស្ថានសម្បូរដោយអាស៊ីតបាទហើយដល់ chlorophyll វាជាបរិស្ថានសម្បូរដោយ alkaline ហ្នឹងអញ្ចឹងវាមិនមែនជាទីតាំងដែលពពួកបាក់តេរីហ្នឹងអាចនឹងបដោះបដាលបកកបកើតកូនចៅវាច្រើនទេណាអញ្ចឹងហើយបានយើងត្រូវការឲ្យមាន chlorophyll ច្រើននៅក្នុងរាងកាយយើងដើម្បីកុំឲ្យមេរោគនោះវាឡើងចាងព្រោះមេរោគហ្នឹងវាបានដៃវាឡើងចាងបកកជំងឺដល់យើងហ្នឹងដោយសារអីដោយសារយើងរាងកាយយើងវាសម្បូរអាស៊ីតហ្នឹងហើយតែសម្បូរអាស៊ីតដូចធ្វើកន្លែងឲ្យវានៅអញ្ចឹង
ណាអញ្ចឹងហើយបានយើងត្រូវយល់ដឹងអាបញ្ហាហ្នឹងបងបងប្អូនប្អូនណាដល់ chlorophyll វាអាល់កាឡាញដល់អញ្ចឹងទៅវាធ្វើឲ្យរាងកាយហ្នឹងជាតាមរយៈការធ្វើឲ្យបាក់តេរីហ្នឹងវាអសកម្មណាដល់ចាក់បាក់តេរីបកកាលាកផ្សេងផ្សេងហ្នឹងគឺថាគឺខ្លាចឯងតែបងណាអញ្ចឹងអាហ្នឹងជារឿងហេតុពិតនៃ chlorophyll គឺអញ្ចឹងបងបងប្អូនប្អូនណាបាទអញ្ចឹង chlorophyll មានសារធាតុប្រឆាំងការរលាកផ្សេងផ្សេងដូច្នេះហើយវាមានប្រសិទ្ធភាពក្នុងការព្យាបាលជំងឺរលាកសន្លាក់តាមរយៈការរំខានដល់ការកើនឡើងនៃពពួកបាក់តេរីបង្កការរលាកឃើញទេវារំខានអាពួកហ្នឹងអត់ឲ្យធ្វើសកម្មភាពបានទេដូចយើងនិយាយប្រៀបធៀបថារំខានក្រុមចៅបាទរំខានក្រុមចៅហ្នឹងមិនឲ្យវាបកបានទេបកពូនផ្ដុំទៅជាកលែងធំបានទេទៅបំបែកសំបុកវាអស់នឹងនៃអញ្ចឹងដូចគ្នាអញ្ចឹង chlorophyll ចូលទៅវាធ្វើអញ្ចឹងលក្ខណៈការពារធម្មជាតិរបស់ chlorophyll ជាមួយធ្វើជួយឲ្យវាคลายជារូបមន្តដ៏ស័ក្តិសិទ្ធិសម្រាប់ព្យាបាលជំងឺសន្លាក់ណាអញ្ចឹងបងបងប្អូនប្អូនដែលមានជំងឺសន្លាក់រលាកសន្លាក់អីហ្នឹងគឺដាក់អត់ខុសទេចាស់ចាស់ហ្នឹងហើយមិនបាច់តន់ឈឺធ្ងន់ទេស្រាលស្រាលហ្នឹងប្រើឲ្យហើយទៅជាការពាររួចស្រេចអានឹងចង់បញ្ជាក់ជូនបងបងប្អូនបានជ្រាបអញ្ចឹងណាទី5បាទទី5គឺជួយបណ្ដេញជាតិពុលពីថ្លើមណែឃើញទេវាមានប្រយោជន៍ចឹងទៀតជួយបណ្ដេញជាតិពុលពីថ្លើមណា chlorophyll មានគុណភាពបន្សុទ្ធឈាមបាទជួយឲ្យឈាមស្អាត chlorophyll មានគុណភាពបន្សុទ្ធឈាមដែលជួយកម្ចាត់ជាតិពុលពីរាងកាយការសម្បូរអុកស៊ីហ្សែននឹងលំហូរឈាមមានសុខភាពល្អដោយសារតែ chlorophyll នោះធ្វើឲ្យវាមានសមត្ថភាពកម្ចាត់ជាតិពុលនិងសារធាតុមិនសុទ្ធពីរាងកាយ chlorophyll មានសមត្ថភាពឆក់ភ្ជាប់និងកម្ចាត់ចេញនូវសារធាតុគីមីនិងលោហៈធាតុធ្ងន់ធ្ងន់ដែលគ្រោះថ្នាក់ដូចជាបារត់ចេញពីរាងកាយឃើញទេនេះជាការនេះជួយក្នុងការបណ្ដេញជាតិពុលពីថ្លើមនិងធ្វើឲ្យថ្លើមមានកម្លាំងឡើងវិញឃើញទេបាទហ្នឹងតកតងទៅនឹងថ្លើមវាខូចថ្លើមវាមានជាតិពុលហ្នឹងដោយសារតែវាមានលោហៈធាតុក្នុងហ្នឹងបាទលោហៈធាតុហ្នឹងមានបារត់មានអាសេនិកមានពពួកអាបេស្តូពពួកសំណពពួកស្អីស្អីច្រើនណាលោហៈធាតុក្នុងទឹកណាហើយយើងហូបទឹកទៅចូលអាហ្នឹងបាទចូលលោហៈធាតុអញ្ចឹងវាទៅបំផ្លាញថ្លើមមកឃើញទេអញ្ចឹង chlorophyll ហ្នឹងជួយយកអាហ្នឹងចេញបាទសារធាតុគីមីផ្សេងផ្សេងនៅក្នុងអាហារយើងក៏ចឹងដែរបាទនេះគឺគ្រោះថ្នាក់ឲ្យអាថ្នាំពុលបាញ់សត្វល្អិតថ្នាំសម្លាប់ស្មៅឬក៏អាថ្នាំគីមីដែលគេដាក់ឲ្យនៅបានយូរក្នុងអាហារហ្នឹងសតគ្រោះថ្នាក់ឲ្យបាទហើយ chlorophyll វាឆក់យកអាហ្នឹងចេញពេលផឹកទៅវារាវរោចនិយាយទៅវាធ្វើការល្អណា chlorophyll នេះវាទៅចងភ្ជាប់អាពួកហ្នឹងចេញទៅអស់អត់ឲ្យនៅទេបាទអញ្ចឹងហើយអានឹងគ្រោះថ្នាក់ដល់ថ្លើមណាហើយដូច្នេះហើយបានគេមានទូនីតិថាបណ្ដេញជាតិពុលពីថ្លើមហ្នឹង chlorophyll នោះអញ្ចឹង chlorophyll មានសមត្ថភាពឆក់ភ្ជាប់និងកម្ចាត់ចេញនៅពពួកគីមីនិងលោហៈធាតុធ្ងន់ធ្ងន់ដែលគ្រោះថ្នាក់ដូចជាបារត់ចេញពីរាងកាយនេះជួយក្នុងការបណ្ដេញជាតិពុលពីថ្លើមនិងធ្វើឲ្យថ្លើមមានកម្លាំងឡើងវិញវាក៏ជួយវាក៏មានប្រសិទ្ធភាពក្នុងការកាត់បន្ថយឥទ្ធិពលគ្រោះថ្នាក់ពីសារជាតិវិទ្យុសកម្មនិងថ្នាំសម្លាប់ស្មៅនិងកាកសំណល់ឱសថដែលជាប់នៅក្នុងឈាមឃើញទេបាទពពួកថ្នាំសម្លាប់ស្មៅពពួក
ជាតិវត្ថុសកម្មពពួកកាកសំណល់ឱសថដែលនៅក្នុងឈាមយើងជាកាកសំណល់សល់ពីការប្រើប្រាស់ឱសថណាអានោះបំផ្លាញថ្លើមយើងអញ្ចឹងអា chlorophyll ជួយសម្អាតកាកសំណល់ឡើងទៅអស់បាទចេញពីរាងកាយហ្នឹងអញ្ចឹងហើយបានដែលមានទិសដៅថា chlorophyll ចំណុចទី5នេះជួយបណ្ដេញជាតិពុលពីថ្លើមអញ្ចឹងបងបងប្អូនប្អូនដែលមានបំណងចង់កម្ចាត់ជាតិពុលពីថ្លើមសូមប្រើប្រាស់ chlorophyll មិនខុសទេណាបាទហើយគួរកម្ចាត់ណាបាទគួរកម្ចាត់ពីព្រោះយើងដឹងហើយថ្លើមតែខូចហើយវាមិនមែនស្រួលទេសតអាចជំងឺដែលត្រូវដោះស្រាយអស់លុយច្រើនណាបាទជំងឺចឹងចឹងគឺជំងឺអស់លុយច្រើនហើយអញ្ចឹងមិនត្រូវទុកទេត្រូវតែធ្វើម៉េចជួយនៅក្នុងការសម្អាតវាចឹងអញ្ចឹងនេះជាគេហៅថាមុខងារទី5របស់ chlorophyll ហើយដូចខ្ញុំបានលើកឡើងដដែលអញ្ចឹងនេះជាតួនាទីរបស់ chlorophyll ជាធម្មជាតិខ្ញុំនិយាយនេះអត់សំដៅទៅលើ chlorophyll ណា chlorophyll ណាទេប៉ុន្តែឲ្យតែ chlorophyll វាធ្វើការអញ្ចឹងហើយគ្រាន់តែថានិយាយពីប្រសិទ្ធភាពរបស់ផលិតផលវាអាស្រ័យទៅលើផលិតផលហ្នឹងមានកម្រិត chlorophyll ច្រើនប៉ុណ្ណាឃើញទេអញ្ចឹង chlorophyll គេអាចចម្រាញ់យកពីនេះពីនោះច្រើនណាបាទប៉ុន្តែសប្តាហ៍ថ្ងៃដែលយើងសង្កេតឃើញបាទសង្កេតឃើញ chlorophyll គេចម្រាញ់ពីរុក្ខជាតិផ្សេងផ្សេងជាពិសេសបាទដូចជាពីរុក្ខជាតិ alpha fa អីមកពីសហរដ្ឋអាមេរិកអីចឹងណាប៉ុន្តែតាមបទពិសោធន៍របស់ខ្ញុំ chlorophyll អានេះយើងបានសិក្សាស្រាវជ្រាវច្រើនហើយក៏ដូចជាការចែកចាយការប្រើប្រាស់នោះក៏ច្រើនសម្បើមខ្លួនឯងក៏ប្រើណា chlorophyll ដែលក្រុមហ៊ុន EBC យកមកចែកចាយគឺខ្ញុំអាចនិយាយបានថា chlorophyll នេះល្អជាងគេបាទបងៗបងៗណាល្អជាងគេហេតុអីបានយើងអាចនិយាយបានព្រោះយើងអ្នកប្រើមិនប្រើរបស់យើងទេប្រើរបស់គេនឹងដែរណាធ្លាប់កន្លងមកហ្នឹងគឺប្រើប្រាស់ឆ្អែតហើយ chlorophyll នេះសម្បូរខ្ញុំបានអ្នកចែកចាយប្រើខ្លួនឯងនឹងហើយយើងដឹងពីប្រសិទ្ធភាពរួមទាំងបទពិសោធន៍នៃការចែកចាយជាមួយអតិថិជនរាប់ឆ្នាំមកយើងដឹងណាហើយរបស់យើងរូបមន្តពិសេសដែលអត់មានពីណាមានទេរូបមន្តយកចេញពីស្លឹកមនខ្ចីអាស្លឹកមនខ្ចីផ្លែពណ៌សនេះអូអានេះគឺសម្បូរ chlorophyll បំផុតបាទអានឹងមួយទី2យកចេញពីដំបងយ៉ាក់ក៏សម្បូរ chlorophyll ដែរទី3ពីប្រទាលកទុយក្រពើណាទី3ប្រទាលកទុយក្រពើអញ្ចឹងហើយប្រសិទ្ធភាពហ្នឹងគឺថាវាខ្លាំងជាង chlorophyll ធម្មតាអញ្ចឹងបងបងប្អូនអាចនឹងប្រើប្រាស់ទៅមិនខុសទេសាកល្បងមើលទៅបាទឥឡូវខ្ញុំបាទមិនបន្តទៀតទេព្រោះ40នាទីហើយចាត់ទុកជាភាគទី1ទៅហើយបងបងប្អូនត្រូវការសូមអញ្ជើញជាពិសេសមានកម្មវិធី promotion ទិញ2ថែម1ណាទិញ2ដបថែម1ដបណានៅក្នុងការផ្សព្វផ្សាយនេះអញ្ចឹងអាចរុះរាន់តាន់ពេលវេលាបងបងប្អូនដែលត្រូវការទឹក chlorophyll ហ្នឹងគឺទិញ2ដបថែម1ដបបាទអញ្ចឹងនេះជាការបញ្ជាក់ពីខ្ញុំបាទតំណាងក្រុមហ៊ុន EBC ណាបាទហើយអញ្ជើញប្រើប្រាស់ទៅឥឡូវជាភាគទី1អាចភាគទី2ទី3ឲ្យចប់ឬគឺទី4ឲ្យចប់ប្រសិនបើបងបងប្អូនត្រូវការសូមតាក់ទងមកតាមលេខទូរស័ព្ទហ្នឹងណាគឺ012-9315 015-9315លេខនៅក្នុងនឹងមានអស់ហើយណាត្រូវការតំណាក់តំណងមកខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន EBC បាទអញ្ចឹងឲ្យចង់ចេះចង់ដឹងកុំភ្លេចណាចូលមើល YouTube EBC ពលិសុខភាពហ
ើយបន្ទាប់ពីមើលហើយកុំភ្លេចជួយ share តគ្នាផងបាទអញ្ចឹងសូមអរគុណសម្រាប់ភាគទី1នៃមុខងាររបស់ Chlorophyll ណាភាគទី1ហើយយើងនឹងមានភាគទី2ទី3ទី4នេះទៀតណាអញ្ចឹងជំរាបលាទៅពេលនេះបាទ